សូមស្វាគមន៍មកដល់កម្មវិធីជួបជុំគ្នាថ្ងៃនេះខ្ញុំនឹងនាំរំបងប្អូនទៅរីវីយូអំពីកម្មុំថ្មថ្មីពីដីជប៉ុនក៏ប៉ុន្តែមិនមែនជាមេអូនយូគីអ្នកគ្រូពេទ្យថ្មីស្រីកំណត់ចិត្តអេដមីននេះទេអូអ្នកគ្រូពេទ្យអើយតើអូនញ៉ាំអ្វីបានជាសម្រាប់ស្រីល្អអ្វីម្លេះបើសិនជាបានផ្លាស់មកព្យាបាលនៅភូមិស្រុកអេដមីនកំឡោះសង្ហាវិលវណ្ណម្នាក់នេះប្រកាសជាឈឺបេះដូងទៅពេទ្យមួយខែ 40 ថ្ងៃឈឺទាល់តែ
ដឹងទៅណានេះគឺជា Sony Xperia 5 Mark 4ក្រមុំថ្មីពីដីជប៉ុនដែលថ្មីតែឈ្មោះប៉ុន្តែមុខមាត់ទាំងការលេងក្បាច់អីគឺចាស់កម្រិលដដែលអញ្ចឹង Sony គឺលេងមែនតើប្រមិត្តទូរស័ព្ទដៃចុង80ជំនាន់របស់គេគឺនៅរក្សារូបរាងដដែលអត់បដូរទៅណានោះទេប្រមិត្តទាំង model Xperia 1 series ក៏ដូចជា5 series នេះគឺជា Sony Xperia 5 Mark 1ជំនាន់ទី1របស់ Sony ហើយនេះគឺជា5 Mark 2បាទមុខមាត់គឺនៅដដែលរូបរាងនៅដដែលហើយនេះគឺជា5 Mark 3បាទអញ្ចឹងនៅតែដដែលដដែលបងប្អូនហើយមួយនេះគឺជា Sony Xperia 5 Mark 4ដែលទើបនឹងចេញឯងអញ្ចឹងអត់មានអីខុសប្លែកគ្នាទេប្រមិត្តគឺដូចគ្នា copy ផាស copy ផាសតែម្ដង5ជំនាន់គឺនៅដដែលអញ្ចឹងសម្រាប់រូបរាងខាងក្រៅរបស់វាគឺយើងមិនបាច់និយាយនោះទេបងប្អូនគឺដដែលគ្រប់ស៊េរីទាំងអស់របស់ Sony តែម្ដងអញ្ចឹងគឺអត់តណារួចនោះទេសម្រាប់រូបរាងបែបនេះជាមួយនឹងការបៀលខាងក្រៅនោះគឺប្រភេទកញ្ចក់ Corning Gorilla Glass Victor អញ្ចឹងវាធន់កាប់មុតដុតឆេះអញ្ចឹងទៅវាមានកម្រាស់ខ្លួន 8.2 មីលីម៉ែត្រជាមួយទម្ងន់ខ្លួន 172 ក្រាមហើយមានជម្រើសពណ៌ចំនួន3ឲ្យប្រមិត្តធ្វើការជ្រើសរើសគឺជាប្រភេទពណ៌សពណ៌ខ្មៅនិងពណ៌បៃតងអញ្ចឹងក្នុងខាងក្រៅរបស់វាជាប្រភេទកញ្ចក់ក្រើមក្រើមគឺមិនសូវជាចាប់ស្នាមកាយដល់នេះទេមើលទៅដូចជារឹងមាំនិងហាប់ណាស់ល្អខ្លាំងមែនទែនសម្រាប់ផ្នែកក្រង់ខាងមុខគឺមិនប្រាប់ក៏ដឹងដែរវាបំពាក់ជាមួយអេក្រង់ខ្នាតកុនដោយ Sony ជំនាន់មុនៗអញ្ចឹងគឺមានគែមខាងលើខាងក្រោមនៅសល់ធម្មតាអត់ពេញគែមស្អាតប៉ុន្មានទេអេក្រង់របស់វាគឺជាប្រភេទ OLED ទំហំ 6.1 អ៊ីនជាមួយ resolution គឺ Full HD+ នោះទេមិន 4K ដោយ model កំពូលនោះទេអញ្ចឹងអេក្រង់របស់វាគឺជាអេក្រង់វែងប្រភេទខ្នាតកុន 21:9 ងាយស្រួលប្រមិត្តយកទៅមើលវីដេអូក្នុង Netflix គឺច្បាស់ល្អស្ដាយថាអេក្រង់របស់វាមិនមាន resolution ដល់ 4K ដោយ model 1 Mark 4នោះទេសម្រាប់អ្នកក្រង់ខាងមុខរបស់វាគឺមិនអីនោះទេប៉ុន្តែវាអត់មានជាមួយបច្ចេកកម្ពុជា scan រៀបដៃលើអេក្រង់ដូច smartphone កំពូលផ្សេងនោះទេសម្រាប់កម្លាំងម៉ាស៊ីនវារត់ជាមួយនឹង Android 12ហើយជាមួយនឹង chip របស់វានឹងគឺជា chip កំពូលដែរគឺ Snapdragon 8 Gen 1ជាមួយនឹងកម្លាំងម៉ាស៊ីននេះយើងអាចធ្វើការលេង game graphic ទូចធំមួយឈុំអីគឺរលូន smooth មិនតែកនោះទេបងប្អូនសម្រាប់កម្លាំងម៉ាស៊ីនជំនាន់ថ្មីនេះហើយមាន GPU ប្រភេទ Adreno 730ជាមួយ RAM ទំហំ 8GB និង storage 128និង 256GB ហើយមានកន្លែងសម្រាប់បន្ថែម memory card ខាងក្រៅផងដែរហើយវាប្រើប្រាស់ SIM ចំនួន2គឺ Nano SIM ជាមួយនឹង eSIM ផងដែរសម្រាប់ផ្នែកកាមេរ៉ាវិញទូរស័ព្ទដែរនេះគឺមានកាមេរ៉ាខាងក្រៅចំនួន3គ្រាប់ដោយ model Sony ជំនាន់មុនដែរជាមួយនឹង Star Sol Zai T Star Code ហើយកាមេរ៉ារបស់វាគឺ12 megapixel ដាំខ្ទឹមទាំង3គ្រាប់តែម្ដងនឹងអាចថតវីដេអូកម្រិត 4K និង120 frame សម្រាប់ផ្នែកកាមេរ៉ាខាងក្រៅហើយវាអាចធ្វើការ Zoom Optical បានត្រឹមតែ 2 ដងកន្លះប៉ុណ្ណោះជាមួយនឹង OIS សម្រាប់ទប់លំនឹងវាទទួលបានបច្ចេកវិទ្យាចាប់ផ្នែក Auto Focus ពីកាមេរ៉ាប្រភេទ Sony Alpha អញ្ចឹងវាល្អហើយក៏មានជាមួយនឹងប៊ូតុងសម្រាប់ចុចថតផងដែរនេះគឺជារូបថតដែលគេថតចេញពី Sony Xperia 5 Mark 4នេះជាមួយនឹង Lens Cool អញ្ចឹងវាច្បាស់វាកាត់ Portrait បានស្អាតគឺចាក់ពណ៌បានត្រឹមត្រូវខ្លាំងបងប្អូនគឺមិនអីនោះទេសម្រាប់ផ្នែកកាមេរ៉ាគឺល្អអញ្ចឹងកាមេរ៉ាខាងមុខរបស់វាគឺ12 Megapixel ហើយក៏អាចថតមុខបានច្បាស់ល្អផងដែរអញ្ចឹងសម្រាប់អេក្រង់របស់វាស្ដាយបន្តិចបងប្អូនបើសិនជាមានជាមួយនឹងកម្រិត Resolution 4K គឺល្អខ្លាំងប៉ុន្តែបានត្រឹមតែ18ប៉ុណ្ណោះហើយថ្មរបស់វាគឺទំហំ 5,000 mAh ជាមួយបច្ចេកវិទ្យាសាកថ្មហ្នឹងគឺ 8-10 W នោះទេបងប្អូនហើយមានជាមួយនឹង Headphone Jack គឺប្រភេទ 3.5 mm ងាយស្រួលក្នុងការដោតជាមួយនឹងកាសដែលយើងមានដូចអញ្ចឹងទៅអញ្ចឹងវាល្អហើយសម្រាប់ប្រព័ន្ធអាក្រោះការពារទឹកការពារខ្លួនហ្នឹងគឺមានពេញលេញ IP65 និង IP68 អញ្ចឹង Sony អត់ចោលនោះទេបងប្អូនគឺល្អប្រសើរមែនទែននេះគឺជា Sony Xperia 5 Mark 4យើងហៅវាថាបង្គួរមែនវាមានលក្ខណៈសម្បត្តិមិនកប់ដូចជា model 1 Mark 4ក៏ដូចជា Sony Xperia Pro អាចក៏ពិតមែនក៏ប៉ុន្តែថាតម្លៃរបស់វាគឺមិនថោកនោះទេបងប្អូនអញ្ចឹងបង្គួររបស់ Sony ប៉ុន្តែកម្ពស់របស់ smartphone ចិនហើយតម្លៃរបស់វាដែលគេដាក់លក់នៅលើទីផ្សារពិភពលោកគឺតម្លៃត្រឹមតែ$999តែប៉ុណ្ណោះអញ្ចឹងគឺខ្វះ$1 $1,000 បងប្អូនអញ្ចឹង spec បែបនេះតម្លៃប៉ុណ្ណេះគឺមិនថោកទេបងប្អូនសម្រាប់ទូរស័ព្ទនេះកម្លាំងខ្លាំងរបស់វាគឺម៉ាស៊ីនក្រៅពីនឹងគឺរូបរាងអដាលមុខមាត់អដាលអេក្រង់ទឹម Full HD+ អញ្ចឹងបើសិនជាយើងយកលុយ$1,000នេះទៅទិញទូរស័ព្ទដៃផ្សេងគឺល្អប្រសើរអញ្ចឹងវាអន់ជាង Sony Xperia 1 Mark 4អញ្ចឹងបើសិនជាតម្លៃ1000បងប្អូនទិញ1 Mark 4គឺល្អជាងដោយសារតែ1 Mark 4គឺជា flagship កំពូលទោះវាក្រោម Pro Eye ប៉ុន្តែវាល្អជាង5 Mark 4អញ្ចឹង model 5
series គឺ តែង តែ ទាប ជាង 1 series អញ្ចឹង ខ្ញុំ គិត ថា មិន សម រម ទេ សម្រាប់ តម្លៃ 1,000 ដុល្លារ បងប្អូន អញ្ចឹង រូបរាង អដែល ជាមួយ នឹង កាមេរ៉ា ដែល មុខ មាត់ អដែល គឺ មិន គួរ ទេ សម្រាប់ ការ ជីក នៅ លើ ទូរស័ព្ទ ដៃ ប្រភេទមុខមាត់ចាស់កម្រើលបែបនេះហើយតម្លៃថ្លៃបែបនេះអញ្ចឹង 1,000 ដុល្លារបងប្អូនអាចទិញទូរស័ព្ទបានជាច្រើនគឺសុទ្ធតែល្អល្អកំពូលកំពូលសឹងអា M ជាងនេះផងកាមេរ៉ារបស់គេហ្នឹងក៏វាលុយជាងនេះដែរបងប្អូនទាំង iPhone ទាំងទូរស័ព្ទដៃរបស់ Vivo គឺ X80 Pro OnePlus 10 Pro ក៏ដូចជា Samsung Galaxy M22 Ultra ហើយ smartphone ជាច្រើនទៀតគឺសុទ្ធតែល្អល្អក្នុងតម្លៃខ្លួនល្បាក់$699ដុល្លារនេះអញ្ចឹងវីដេអូរបស់ខ្ញុំក៏គ្មានអីនិយាយច្រើនបបាច់បបោចឥតប្រយោជន៍ទៀតដែរខ្ញុំសូមគោរពជម្រាបលាយើងនឹងជួបគ្នានៅវីដេអូក្រោយកុំភ្លេចសាប់ដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Win The One Tech. Bye bye.